ភេតពុទ្ធវជណៈគឺជាការផ្សាយសំលេងនៃធម្មទិនដែលជាពីប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធខតេកានិកាយគេរថាធម្មបទភិក្ខុ2រឿងព្រះនាងសម្មាវតីភិក្ខុទី5មិនតែបណ ព្រះនាងទេវីដតៃទៀតព្រះនាមមេកន្តិយាក៏បានតតួដំណែងជាអក្យមហេសីអំពីសំណាក់នៃព្រះបាទឧទានដែរបានឮមកថានាងជាធីតារបស់ព្រះប្រៀមឈ្មោះមេកន្តិយាក្នុងដែនកោរុសំបីមេដារបស់នាងក៏ឈ្មោះថាមេកន្តិយាដែរសំបីអពុកមាររបស់នាងក៏ឈ្មោះថាមេកន្តិយាដែរនាងជាស្ត្រីមានរូបស្រស់ស្អាតយ៉ាងក្រៃលែងប្រៀបបីដូចជាទេពអប្សរ កោបៃតារបស់ប្រនាងកាលមិនបាននៅស្วามីដ៏សមគួរដល់នាងសំបេត្រកោធំធំទាំងຫຼາຍដណ្ដឹងហើយកោត្រឡប់ជីកំរៀមហើយបញ្ជួនទៅថាពួកលោកមិនសមគួរដល់ធីតារបស់យើងទីថ្ងៃមួយព្រះបរមសាស្តាទ្រង់ប្រមាលមើលនៅសັດលោកក្នុងវិលីទិពលទ្រង់ឃើញឧបានិស័យនៃអនាគីមិផលរបស់មេកន្តិយៈព្រៀមប្រំទាំងប្រជាបដីគឺភរិយា ត្រង់កាន់បាទនិងចៃវរបស់ព្រះអង្គហើយស្ដេចយាងទៅកាន់ទីបំរានៃព្រះភ្លើងរបស់ព្រះរាមនោះតែនៅខាងក្រៅនីគមព្រះរាមនោះឃើញអត្តភិបដូចឆ្នាំដោយលំអនៃព្រះរូបរបស់ព្រះតថាគតហើយក៏កើតដូច្នេះថាបរិសុទ្ធដតីជាអ្នកប្រកបស្មាតឲ្យបរិសុទ្ធនេះរមែងមិនមានក្នុងលោកបរិសុទ្ធនេះជាអ្នកសំគួរដងធីតារបស់យើងយើងនឹងឲ្យធីតារបស់យើងដោះបរិសុទ្ធនេះដើម្បីគេប្រឡាយដល់ការចិញ្ចឹមរក្សាគ្នា ហើយកពុលថាបងប៉ុនសមណៈខ្ញុំមានធីតាម្នេញខ្ញុំមិនតាន់ឃើញនៅបរោះដែលសំគួដល់នាងរហូតអស់ការប្រមាណប៉ុណ្ណេះលោកជាអ្នកសំគួដល់នាងហើយនាងក៏ជាអ្នកសំគួដល់លោកដែរលោកគួរបាននាងទុកជាស្រ្តីអ្នកបំរើក្បែរជើងលោកហើយនាងក៏គួរបានលោកទុកជាភស្សនាដែរខ្ញុំនឹងឲ្យធីតារបស់ខ្ញុំដល់លោកចូលលោកឆោក្នុងទីនេះឯង ដរាបដល់ខ្ញុំត្រឡប់មកវិញអាសាស្ត្រាមិនត្រាស់នៅពីអ្វីអ្វីទាំងអស់ត្រង់បាននៅស្ងៀមព្រៀមទៅកាន់ផ្ទះដោយរ හ ាសហើយពោទៅកាន់នាងព្រាមន័យថានែនាងព្រាមន័យខ្ញុំឃើញបារោះដែលសំគោះដល់កូនស្រីរបស់យើងហើយនាងចូលតាក់តែងខ្លួនកូនស្រីរបស់យើងឲ្យឆាប់ឆាប់មកប្រាើរព្រាមន័យឲ្យតាក់តែងកូនស្រីហើយនាំទៅមួយអន្លើដោយព្រាមន័យបានទៅកាន់សំណាក់របស់ព្រះបរមសាស្តា អ្នកនៅកោទាំងមូលបានផ្ញាក់ផ្អើលថាព្រាមនេះມັນឲ្យកូនស្រីដោះអ្នកណាមួយឡើយដោយសម្អាងថាបរោះដែលសอมគួដល់កូនស្រីរបស់យើងមិនមានរហូតអស់ការប្រមាណប៉ុណ្ណេះបានលើមកថាគាត់ពោថាថ្ងៃនេះយើងបានបរោះដែលសอมគួដល់កូនស្រីរបស់យើងហើយបរោះនេះយ៉ាងណាទៅនោះពួកយើងនឹងទៅមើលបរោះនោះមើលមហាជនក៏បានចាញ់ទៅជាមួយនឹងព្រាមនោះដែរកាលព្រាមនោះណោមទីណាម ព្រះសាសនាមិនបានត្រង់ស្ថិតនៅក្នុងទីដែលព្រះព្រៀមនោះពោលទីត្រង់សំដែងជាចេតិយ៍គឺចេតិគឺស្នាមប្របាទទុកនៅក្នុងទីនោះហើយស្ដាច់យាងទៅកាន់ទីដទៃប៉ុណ្ណាចេតិដីគឺស្នាមប្របាទរបស់ព្រះពុទ្ធទាំងឡាយរមែងប្រកបក្នុងទីដែលព្រះអង្គត្រង់អធិដ្ឋានហើយជួនប៉ុណ្ណោះរមែងមិនប្រកបក្នុងទីដទៃមួយវិញទៀតចេតិដីគឺស្នាមប្របាទជាវត្ថុដែលត្រង់អធិដ្ឋានទុក ដើម្បីជាប្រយោជន៍ដល់ជនទាំងឡាយណាជនទាំងឡាយនោះបំណោះរមែងឃើញចេតីគឺស្នាមព្រះបាទនោះក៏ស័ក្តិមានដម្រេចេដ ਾਮ ជួនកដោយមហាមេឃភ្លៀងធំបងអោចចោះកដោយខ ճ លកំបុតដបងប្រហាកដោយដើម្បីនឹងឲ្យបកគោនោះមើលមិនឃើញអអ្វីមួយក៏មិនអាចនឹងដើម្បីលប់លៀងនៅចេតីគឺស្នាមព្រះបាទបានហើយក្រៀននោះនាងព្រេមន័យក៏បានទៅតកាន់ព្រៀមថា បារះនេះនៅទីណាព្រ ীম កថាយើងបានពោលនឹងគេថាលោកចෝឆោនៅក្នុងទីនេះសិនហើយឥឡូវនេះគេទៅកាន់ទីណានោះរមិលមឺលក៏ឃើញចេតីគឺสนามប្របាទក៏ពោថានេះជាสนามជើងរបស់គេនាងព្រិមនីបានរៀបលក្ខណៈមុនហើយពិចារណាមើលលើលក្ខណៈនៅสนามប្របាទព្រោះភៀបជាអ្នកស្ទាត់ជំនាញក្នុងវេទាំងបីព្រមទាំងមុនសម្រាប់ទីលក្ខណៈហើយពោថា បបិត្រប្រិមនេះមិនមែនស្នាមជើងរបស់បុគ្គលអ្នកមានប្រកបរដីបរិភោគនៃកាមគុណ5ទេហើយក៏ពោលដូច្នេះថាកបុគ្គលរាគចរិតរមែងមានស្នាមជើងប្រ ਹਾਉ ផត្រង់កណ្ដាលជាបុគ្គលប្រកបដោយទោសចរិតរមែងមានស្នាមជើងកែងតាមបៀតមានធ្ងន់មុខចុចចុងមរីមបុគ្គលប្រកបដោយមោហចរិតអាយបរោះម្នាក់នេះ រមែងមានស្នាមជើងគឺកែងទៀងចុះធ្ងន់កែងបកគលដែលមានកិលេសដូចជាដំโบរ្បើកហើយរមែងមានស្នាមជើងដូចនេះក្រៀនោះព្រៀមក៏បានទៅទៅកាន់ព្រាមន័យថាមេនាងដល់ចម្រើននាងមានប្រពៃឃើញមុនដូចជាការឃើញប្រពើក្នុងពីងផ្ទះនិងដូចជាការឃើញចៅដែលនៅក្នុងផ្ទះនាងចូលស្ងៀមទៅចុះនាងព្រាមន័យក៏បានទៅថាបបិតព្រៀម លោកប្រាថ្នាដើម្បីនឹងពោលនៅពាកឯណាចូលពោលនៅពាកលួចប៉ុន្តែស្នាមជើងនេះមិនមែនស្នាមជើងរបស់បកុលអ្នកបរិភោគនៃកាមគុណ5ទេព្រ ীম ក៏រមើលមើលខាងនេះខាងនោះឃើញព្រះសាសនាហើយពោលថានេះគឺបរោះនោះក៏ដើរចូលទៅរកហើយពោលដូច្នោះថាបបិទ្ធសមនាខ្ញុំឲ្យទីដានរបស់ខ្ញុំដល់លោកដើម្បីនិយាយដល់ការចិញ្ចឹមរិះសារគ្នា ព្រះសាស្តាមិនត្រាស់ថាតថាគតត្រូវការទីដារបស់អ្នកឬមិនត្រូវការអអ្វីទាំងអស់ត្រង់ត្រាស់ថាមនិលព្រិមតថាគតនឹងត្រាស់នៅប្រាប់រឿងមួយដល់អ្នកការព្រមពោថាបបិទ្ធសមណៈសូមប្រាប់មកចុះតើត្រាស់ប្រាប់នៅភិវៈនៃព្រះអង្គដែលត្រូវងារជាប់តាមចង្វាក់តាំងអំពីកាលដែលព្រះអង្គចេញបោះរហូតដល់គោលដើមអច្ចបលនិក ក្នុងការលួងលោមネイធីតារបស់មេទាំងឡាយអ្នកមកដើម្បីរងាប់នៅសេចក្តីសោករបស់មេឥនោះអ្នករោរៀលព្រោះសេចក្តីសោកថាឥឡូវនេះព្រះសម្មាសម្ពុទ្ធគោតមនេះគំឡងបងនៅវិស័យរបស់យើងហើយប្រកបដោយអំណាចនៃភេទមានភេទនៃនាងកុមារិកាជាដំការដាល់ដ ாம் អាចៈតាលនិក្រោតហើយត្រង់ត្រាស់នៅព្រះគេថាដូចនេះថាសេចក្តីប្រាថ្នាក្នុងមេធនមិនមានដល់តថាគត ព្រោះឃើញនាងតណ្ហានាងអរតិនាងរាគាដែលជាធីតារបស់មៀម្លោះទៅហើយធ្វើមិនដេញឡើយទៅថាគុតនឹងមានសេចក្តីប្រាថ្នាក្នុងមេធុនព្រោះឃើញរូបរបស់ទេរិកាណែនេះដែលពោពេញទៅដោយមោតនិងករិស័កនេះប្រកបទៅដោយលិមួកតថាគុតមិនប្រាថ្នាដើម្បីបះពាល់នៅធីតារបស់អ្នកនោះសំបីតែដោយជិះក្នុងទីបំផុតនៃគេរថា ព្រ ীম និងព្រីមន័យក៏បានតាំងនៅក្នុងអាណាកេមិផលចំណែកនាងមិគកន្តិយាដែលជាធីតាចောင်းកំនុមក្នុងព្រះសាស្តាថាប្រសិនបើព្រះសមណៈនោះមិនត្រូវការយើងក៏គួព োল ថាតថាគតមិនត្រូវការប៉ុន្តែសមណៈនេះបែរត្រឡំធ្វើឲ្យយើងឲ្យជាអ្នកពេញទៅដោយមោតនិងករេសៈគឺលិមុណាស់ហើយចោះរឿងនឹងលើកទុកសិនចោះ យើងអាស្រ័យដោយការព្រមដោយជាតិដោយត្រកូលនៃប្រទេសដោយភោគៈដោយយុសនឹងវិញបានផស្សនាបែបនោះហើយនឹងដឹងកម្មដែលយើងគួរធ្វើដល់សមណៈគោដមសួរថាក៏ព្រះសាស្តាទ្រង់ជ្រាបនៃការកើតឡើងនៃអាគិដ្ឋក្នុងព្រះអង្គរបស់នាងឬក៏មិនទ្រង់ជ្រាបឆ្លើយថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបច្បាស់ណាស់សួរថាការដែលព្រះអង្គទ្រង់ជ្រាប ហើយដូច្នេះទើបតុងត្រាស់នៅព្រះគေថានេះទៅឆ្លោយថាព្រះអង្គត្រង់ត្រាស់នៅព្រះគေថានេះដោយអំណាចនៃព្រាមនិងព្រាមន័យទាំងពីរអ្នកបំណោះធម្មតាព្រះពុទ្ធទាំង lain ມັນត្រង់អើពើដល់អាខេទេរមែងត្រង់សំដែងធម៌ដោយអំណាចនៃបើកុលដែលគួរដល់ការសំណាច់មេនិងផលបំណោះព្រាមនិងព្រាមន័យនាំនាងមេកន្តិយៈនេះទៅផ្ញើនឹងនីចលៈមេកន្តិយៈដែលជាប្អូន ហើយទៅកាន់សំណាក់របស់ព្រះសាស្តាទាំង២អ្នកបូជាហើយក៏បានសម្ដែងអរហត្តផលចំណែកនេជលិមេកន្តិយៈកើតដូចនេះថាធីតារបស់យើងមិនសំគួរដល់បុគ្គលថាវទៀមសំគួរដល់ព្រះរេជាតែ១ព្រះអង្គប៉ុណ្ណោះเติบនាំនាងទៅកាន់ក្រុងកៅសំពីតាក់តែងដោយគ្រឿងអលង្ការទាំងពួងហើយបានថ្វាយដល់ព្រះបាទអូទីនដោយពាក្យថាស្រីរត្ននេះជារបស់សំគួរដល់មហាបពត ព្រះរាជាបានអូទីនក្រុងតែបានតតឃើញប្រនាងមេកន្តិយានោះព្រះអង្គទ្រង់ការសិកដេរស្នេហាដ៏មានកម្លាំងភ្លាមដែរទើបទ្រង់ប្រទាននូវអបិស័យទ្រង់ធ្វើនូវមេតក្រាម500ឲ្យជាបរិបាលនៃនាងមេកន្តិយានោះទ្រង់តាំងតុកនៅក្នុងដំណែងជាអគ្គមហេសីកក្នុងសម័យនោះឯងក្រុងកៅសំពីមានសិដ្ឋី3នាក់គឺខោសកៈសិដ្ឋី1 ក៏កោដៈសទ្ធិមួយបព្វារិកៈសទ្ធិមួយសទ្ធិទាំង៣នេះនោះកាវសោបាណាយិកាចិត្តចូលមកដល់ហើយឃើញតបអស់500មកអំពីប្រៃហេមពិនកំពុងត្រាច់ទៅដើម្បីពិខាក្នុងព្រះនគរក៏ចាត់ធ្លានិមន្តឲ្យគង់ឲ្យឆានហើយហើយអរតន ීය តបអស់ទាំងនោះឲ្យស្ណាក់នៅក្នុងសំណាក់របស់ខ្លួនរហូតដល់៤ខែញាងតបទាំងនោះឲ្យបដញ្ញាដើម្បីជាប្រយោជន៍ដល់ការមកទៀត ក្នុងការដែលភុំភាកជោគជំដោយទឹកភ្លៀងគឺរដូវភ្លៀងហើយបញ្ជូនតាបោះទាំងនោះទៅកាន់ព្រៃហេមពៀនមិញចាត់តាំងពីកាលនោះមកតាបោះទាំងនោះនៅក្នុងព្រៃហេមពៀនអស់8ខែនៅក្នុងសំណាក់របស់សិទ្ធិ3នេះអស់4ខែតាបោះទាំងនោះកាលមកអំពីព្រៃហេមពៀនក្នុងវិលីដតីឃើញដើមជ្រៃមួយដើមធំក្នុងទីចិត្តនៃព្រៃគឺជាព្រៃកកងក្បែរគុលជ្រៃនោះ បណ្ណាតបអស់ទាំងនោះតាបោះដែលជាប្រធានកើតដូច្នេះថាទេវតាដែលអាស្រ័យនៅតាមជ្រៃនេះមិនមែនជាទេវតាតូចជីបទេដោយពិតជាទេវតាអ្នកមានស័ក្តិធំគប៣មាននៅនៀតាមជ្រឿននេះប្រសិនបើទេវតានេះគប៣ឲ្យនៅទឹកផឹកដល់ពួកអិសីមិនដឹងថាជាការល្អយ៉ាងណាទៅណោះទេវតានោះក៏បានថ្មីទឹកផឹកដល់ពួកអិសីទាំងនោះតាបោះ ក៏កាត់រកเนื้อទឹកសម្រាប់ស្រង់ទេវរីក៏បានប្រកេនទឹកសម្រាប់ស្រង់ដល់តាបោះទាំងនោះទៀតលំដាប់នោះតាបោះតែជាប្រធានក៏កាត់ដល់ភូជុនទេវរីក៏បានអោយភូជុនលំដាប់នោះតាបោះនោះបានមានព្រះដំរេះដូចនេះថាទេវរីនេះរំលែងឲ្យនៅក្របវត្ថុដែលយើងបានកាត់ហើយកាត់ហើយអោណយើងគោរពបៃឃើញទេវរីនោះទេវរីនោះក៏បានទំលាយเนื้อតាមឈើ សម្ដែងខ្លួនដល់តាបោះទាំងនោះគ្រានោះតាបោះទាំងនោះសួរទេវរាជនោះថាបបទេវរាជអ្នកមានសម្បត្តិធំសម្បត្តិនេះអ្នកបានហើយដោយអាស្រ័យកម្មអអ្វីកាលពីមុនអ្នកបានធ្វើកម្មអអ្វីទុកទៅអ្នកបានសម្បានបែបនេះទេវរាជពោលថាបបពិតលោកម្ចាស់ទាំងឡាយសូមលោកម្ចាស់ទាំងឡាយកុំសាកសួរខ្ញុំម្ចាស់ធ្វើអអ្វីតាបោះថាបបទេវរាជសូមអ្នកប្រាប់មកចុះ ទេវរិទ្ធនោះអ៊ីនខ្មែរមិនហ៊ានពលប្រាក់ព្រោះកម្មដែលខ្លួនធ្វើហើយនោះគឺជាកម្មបន្តិចបន្តួចប៉ុន្តែការដែលត្រូវតែបោះទាំងនោះចម្រិតសួររឿយៗក៏ពោថាបើដូច្នោះសុំលោកម្ចាស់ទាំងឡាយចូលស្ដាប់ចុះដូច្នោះហើយទើបបានបានឮមកថាទេវរិទ្ធនោះជាមនុស្សទុរគតម្នាក់ស្វែងរកការងារដើម្បីចិញ្ចឹមជីវិតបានការងារធ្វើនៅក្នុងសំណាក់អណាថាពណ្ឌិកកសេធិយ៍ កោអាស្រ័យការងារនោះចិញ្ចឹមជីវិតខានក្រោយមកកាលដែលដល់ថ្ងៃអបោសសុទ្ធមួយអនាថពណ្ឌិតកសេធិមកអំពីវិហារហើយសួរថាថ្ងៃនេះមាននរណានរណាបានប្រាប់បរិយោថាជាអ្នកធ្វើការស៊ីឈ្នួលនោះថាថ្ងៃនេះជាថ្ងៃអបោសសុទ្ធដែរឬមនុស្សដែលនៅក្នុងផ្ទះនោះឆ្លើយប្រាប់ថាបបិលលោកមិនចាស់មិនតាន់មាននរណាមួយបានប្រាប់ទេ អនាថាបណ្ឌកសេធីពលថាបើដូច្នោះពួកឯងចូលចំអិននៅអាហារល្ងាចទុកសម្រាប់គេចោះគ្រានោះជនទាំងនោះក៏ដាំបាយដោយអង្គរមួយកំប៉ុងទុកដើម្បីបរោះអ្នកធ្វើការឈ្នួលនោះបរោះនោះធ្វើការងារក្នុងព្រៃរហូតអស់វេលាថ្ងៃមកផ្ទះវិញក្នុងវេលាល្ងាចការដែលគេដោះបាយឲ្យក៏មិនតាន់បរិភោគភ្លាមដែរដោយកថាយើងជិះអ្នកក្លៀនហើយកត់ថា ថ្ងៃមុនៗភាពជ្រួលជ្រើមធំរមែងមាននៅក្នុងផ្ទះនេះថាសំលោកឲ្យបាយឲ្យសំឡងសំលោកឲ្យមហូបក្នុងថ្ងៃនេះជន់ដុសេះជាអ្នកមានសម្លេងស្ងប់ស្ងៀមเดចហើយនំគ្នាដុសអាហារទុកសម្រាប់អញតែម្នេញឯងហេតុនេះតើដោយម៉េចទៅណោះតើបសុវថាអ្នកទាំងឡាយបរិភោគហើយឬជន់ទាំងឡាយនោះឆ្លើយថាម្នៀនអ្នកថ្ងៃនេះគេមិនបរិភោគទេ អ្នកធ្វើការស៊ីឆ្នោតថាតើព្រោះហេតុអ្វីជនទាំងឡាយនៅក្នុងផ្ទះនេះគេមិនចំអិនអាហារក្នុងពេលល្ងាចក្នុងថ្ងៃអបអរសាទរទាំងឡាយទេព្រោះមនុស្សគ្រប់គ្នាគេជាអ្នករសារអបអរសាទរដ่าហើយទៅសម្បេតតែទីរុបដែលបើដោះជាប្រាក់ប្រដីមហាសិទ្ធិក៏ឲ្យទីរុបនោះខ្ពល់មាត់ហើយប្រើអ្នកបម្រើឲ្យដាក់វត្ថុមានរសជាតិផ្អែមបន់មុខទៅក្នុងមាត់ធ្វើឲ្យជាអ្នករសារអបអរសាទរ ការប្រ تيب ដែរបុគ្គលអុចហើយដោយប្រេងមានក្លិនករអូបបំផ្តើទីរក់តូចធំទាំង lain ទៅកាន់ទីដេកហើយរំលែងស្វាធ្យ័យនៅអាការៈ32ប្រការប៉ុន្តែថាពួកយើងមិនបានធ្វើសតិទុកដើម្បីប្រាប់នៅថ្ងៃនេះថាជាថ្ងៃអបោសសន្តព្រោះហេតុនេះតើពួកយើងដាក់បាយទុកដើម្បីអ្នកតាមម្នាក់ឯងអ្នកឯងចូលទទួលទៀនអាហារនុចចោះបរោះអ្នកធ្វើការស៊ីឈ្នួលថា ព្រះសិនបែបខ្ញុំរិះសាអបោសុតក្នុងកាលឥឡូវនេះរមែងសំគួរឬសោតសំបីខ្ញុំគបបីរិះសាអបោសុតដែរជុនទាំង lain ថាសេដ្ឋីរមែងជ្រៀមនឹងកិច្ចនេះបរោះអ្នកធ្វើការស៊ីឆ្នុលថាបើដូច្នោះសូមលោកសួរសេដ្ឋីនោះឲ្យខ្ញុំផងជុនទាំងនោះទៅសួរសេដ្ឋីសេដ្ឋីក៏បានទៅយ៉ាងនេះថាបរោះនោះមិនបរិភោគក្នុងកាលឥឡូវនេះខ្ពុលหมดហើយ អធិដ្ឋានអង្គឧបោសពទាំងឡាយនិងឧបោសតកម្មពគ្គណ្ឌាលចំណាយបរោះអ្នកធ្វើការឈ្នួលស្ដាប់ពាក្យនោះហើយបានធ្វើហើយដោយប្រការដូចនោះការកេះស្ដែងឃ្លៀនប្រុសការងាររហូតអស់ពលីថ្ងៃខ ճ លក៏កំរើកឡើងក្នុងសរីរៈគេយកខ្សែចងពោះចាប់ត្រង់ចុងខ្សែបំប្រាស់ណានទៅមកសិទ្ធិបានលឺប្រព្រឹត្តដោយដូច្នោះមានអ្នកកាន់កົບភ្លើង អ្នកបម្រើបានយកវត្ថុមានរូបឯមបុនមុខមកកាន់សំណាក់នោះហើយសួរថាមនីរអ្នកដូចតម្រានអ្នកកើតអ្វីបរោះអ្នកធ្វើការស៊ីឈ្នួលពលថាបបិតលោកម្ចាស់ខ ճ លកំរើកលាងดอกខ្ញុំសិទ្ធិថាបើដូច្នោះឯងចូលក្រោកឡើងផឹកនៅเภសជ្ជនេះចុះបរោះអ្នកធ្វើការស៊ីឈ្នួលសួរថាបបិតលោកម្ចាស់ជន់ទាំងឡាយគេទៅទួលទៀនហើយឬសិទ្ធិថា សេចក្តីមិនស្របាយឥតមានជំងឺរបស់ពួកយើងមិនមានឯងចូល ཕ ឹកចោះបរោះនោះពោថាបបិលលោកិយចាខ្ញុំការរិះសាអបោសុតមិនបានដើម្បីរិះសាអបោសុតទាំងអស់បានសំបីអបោសុតកម្មពាកដារបស់ខ្ញុំក៏មិនបានជារបស់ខ្វះខាតឡើយដូច្នោះហើយក៏មិនព្រមផឹកនូវភេសជ្ជៈនោះបរោះនោះសំបីសទ្ធីពោថាមនីអ្នកដុលចម្ការ អ្នកកុំធ្វើយ៉ាងនេះឡើយក៏នៅតែមិនព្រមកាលអរុនផ្ទះឡើងក៏ធ្វើកាលកេតិយាទៅដូចជាផ្ការឈើដែលស្ ვენ ដូចនោះបានកាលជាទេវតានៅន IA ដើមជរីនោះព្រុហិតនោះទេវតានោះលុះពោសក្តិនេះហើយដោយពោដូចនេះថាសេដ្ឋីនោះជាអ្នករອບអានប្រពុតថាជារបស់យើងរອບអានប្រធောថាជារបស់យើងរອບអានប្រសងថាជារបស់យើងសម្បត្តិនោះ ខ្ញុំបានហើយដោយផលដែលហោចេញអំពីឧបោសតកម្មពគ្គដាលដែលខ្ញុំបានអាស្រ័យសេដ្ឋីនោះធ្វើហើយតាបោះ500រូបនោះក្រាន់តែលឺពាក្យថាព្រះពុទ្ធកក្រោកឡើងផ្គងអัญជលីចំពោះទេវតាហើយប្រោទថាលោកនិយាយថាព្រះពុទ្ធដូចនេះឬដូច្នោះហើយក៏ញញឹមទេវតានោះឲ្យបដញ្ញាប័យដងថាខ្ញុំនិយាយថាព្រះពុទ្ធមែនហើយបន្លឺឡើងនៅឧទានថា កសម្លេងកើកកងបែបនឹងឯងគឺបកគោរោគបានដោយកម្ររក្នុងលោកហើយពោថាបោព្ផតិបដាពួកយើងជាអ្នកដែលលោកបានឲ្យស្ដាប់សម្លេងដែលมันធ្លាប់បានលើមកហើយក្នុងការណេសិនកម្មជាអណៃក្រេននោះពួកតបស់ដែលជាអន្តេវិសិទ្ធបានពោលពីអ្នកអាចារ្យថាបើដូច្នោះពួកយើងចូលរួមគ្នាទៅកាន់សំណាក់របស់ព្រះសាស្តាអាចារ្យពោថាម្នេនអ្នកទាំងឡាយ សិទ្ធិបីរូបដែលជាអ្នកមានឧបការៈចរានដល់យើងថ្ងៃស្អែកនេះពួកយើងទទួលភិក្ខាក្នុងលំនៅរបស់សិទ្ធិទាំងនោះប្រាប់សិទ្ធិទាំងនោះឲ្យសឹមទៅមន ೀಯ អ្នកទាំងឡាយអ្នកទាំងឡាយចូលបងអង្គសិនតាស់បងទាំងនោះក៏បងអង្គតាមពាក្យរបស់អាចារ្យថ្ងៃស្អែកឡើងសិទ្ធិទាំងបីរូបនោះត្រៀមជាគូនឹងព្រោះហើយកដាលអាសនៈទុកដឹងថាថ្ងៃនេះលោកម្ចាស់ដោះចម្ការទាំងឡាយរបស់យើងមក ធ <Sess> ្វើការក្រៅទៅទួលតាបោះទាំងនោះហើយនាំទៅកាន់លំនៅនិមន្តឲ្យគង់បានប្រគេនភិក្ខាតាបោះទាំងនោះធ្វើផន្តកិច្ចស្ណាច់ឲ្យក៏ពោថាបបិតមហាសេដ្ឋីទាំងឡាយពួកជាងនឹងទៅសេដ្ឋីថាបបិតលោកម្ចាស់ដរចម្រើនទាំងឡាយលោកម្ចាស់ទាំងឡាយបដញ្ញាជាមួយនឹងខ្ញុំម្ចាស់ទាំងឡាយថានឹងនៅទីនេះរហូតបួនខែក្នុងរដូវភ្លៀងនេះមិនមែនឬឥឡូវនេះ លោកម្ចាស់ទាំងឡាយនឹងទៅណាតាបោះថាព្រះពុទ្ធកើតឡើងហើយក្នុងលោកព្រះធរកើតឡើងហើយក្នុងលោកព្រះសង្ខើតឡើងហើយក្នុងលោកព្រោះហេតុនោះយើងទាំងឡាយនឹងទៅកាន់សម្ណាក់របស់ព្រះศาสดาសិទ្ធិថាកនឹងការទៅសម្ណាក់របស់ព្រះศาสดาអង្គនោះកចំពោះតែលោកម្ចាស់ទាំងឡាយប៉ានេះឬតាបោះថាមនីលអ្នកមានអាយុ សម្បីពួកជូនដតៃក៏គួឬមិនគួរហានគ្រត់ទេសិទ្ធិថាបបិលលោកម្ចាស់ដល់ចម្រើនបើដូច្នោះសូមលោកម្ចាស់ទាំងឡាយរងចាំសិនសំបីពួកខ្ញុំម្ចាស់ធ្វើការត្រៀមរៀបចំឲ្យក៏នឹងទៅដែរតាបោះទាំងនោះពោលថាការអ្នកទាំងឡាយធ្វើការត្រៀមរៀបចំដំណើរយឺតយូររមែងមានដល់ពួកយើងពួកយើងនឹងទៅមុនអ្នកទាំងឡាយគប្បីមកតាមក្រោយយើងចុះ ដូច្នោះហើយក៏ទៅមុនចូលទៅកွာព្រះសម្មាសម្ពុទ្ធសរសើរហើយថ្វាយបង្គំហើយអង្គុយនៅក្នុងទីដំកល់គូមួយគ្រានោះព្រះសាស្តាត្រង់ត្រាស់អនុពុតិកថាសម្ដែងធម៌ដល់តាបោះទាំងនោះក្នុងពីរបំផុតនៃទេសនាតាបោះទាំង500នោះបានសម្ដែងអរហត្តមួយអន្លើដោយបដិសម្បទាទាំងឡាយហើយទទួលសុំប apaccay ាបានជាអ្នកត្រោត្រងបាទនឹងចិត្តបោះ ដែលសម្រេចហើយដរិទ្ធហាក់ដូចជាប្រធិរាមានវសាសា100ក្នុងលំដាប់នៃព្រះតម្រាដែលព្រះអង្គត្រាស់ថាអ្នកទាំងឡាយចូលជាពិខោចុះសេដ្ឋីទាំង៣អ្នកនោះបានចាត់ចែងរតេះម្នាក់ម្នាក់500ទុកគ្រឿងឧបករណ៍នៃទេយ្យទានមានសម្ពុតគ្រឿងឆ្លៀតអណ្ដប់និងទឹកដោះថ្លាទឹកខ្មុំនិងទឹកអំពើជាដានទៅដល់ក្រុងសាវត្ថីហើយចូលទៅកាន់វត្តចិត្តបុណ្យបានថ្វាយបង្គំព្រះសាស្តា ដាប់នៅធម្មកថាហើយក្នុងទីបំផុតនៃធម្មកថាក៏តាំងនៅក្នុងសោតាបត្តិផលបានថ្ថៃទីនក្នុងសំណាក់ព្រះសាស្តាអស់គ្នល akkha ហេហើយទទួលអារត្តនីព្រះសាស្តាដើម្បីជាប្រាយោជដល់កេរ្តិយាស្ដេចយើងទៅកាន់ក្រុងកៅសម្ពីការព្រះសម្មាសពុទ្ធនឹងទ្រង់ប្រធាននៃការត្រាញ្ញាទើបត្រាថាមនីលក ਹਾ បតីទាំងឡាយព្រះតថាគតទាំងឡាយ រមែងត្រេកអរយ៉ាងក្រៃលែងក្នុងផ្ទះដ៏ស្ងាត់ហើយតើទូលថាបបិទ្ធប្រអងដោះចម្រើនសេចក្តីនេះនោះពួកខ្ញុំប្រអងជ្រាបច្បាស់ហើយការដែលស្ដេចយាងទៅតាមសាដែលពួកខ្ញុំប្រអងបញ្ជូនមករមែងគួដូច្នេះហើយទៅកាន់ក្រុងកៅសាំពីបញ្ជូនឲ្យជាងសាងមហាវីហារ3គឺខោសកសេធិឲ្យសាងខោសេតារាមកកកដៈសេធិ ឲ្យសាងកកកដរាមបាវារិកសិទ្ធិឲ្យកសាងបាវារិការាមហើយបញ្ជូនទៅដើម្បីប្រយោជន៍ដល់ការដែលស្ដាច់ជាងមកនៃព្រះសាសនាព្រះសាសនាត្រង់ព្រះសំដាប់ដំណឹងរបស់សិទ្ធិទាំងនោះក៏បានយាងទៅកាន់ទីនោះសិទ្ធិទាំងនោះក្រៅទទួលអរតនីនិមົນព្រះសាសនាឲ្យស្ដាច់ចូលទៅខាងក្នុងវិហារហើយប្រកុលថ្វាយដោយវិន័យ៣ដងថា បបិតព្រះអង្គដោះចម្ការខ្ញុំព្រះអង្គសូមថ្វាយព្រះវិហារដល់ភិក្ខុសង្ឃដែលមកអំពីទីសទាំងបួនដែលមានព្រះពុទ្ធជាប្រធានដូច្នោះហើយក៏រមែងប្រណិបត្តិតាមវិនតាមវិនព្រះសាស្តារមែងគង់នៅក្នុងវិហារមួយមួយមួយថ្ងៃត្រង់គង់ក្នុងវិហារសិទ្ធិណោះក៏រមែងត្រាច់ទៅដើម្បីបិណ្ឌបាតទាបទ្វាផ្ទះសិទ្ធិនោះឯងសិទ្ធិទាំង៣នេះនោះ មាននេមេលិកាឈ្មោះសោមនៈជាអ្នកឧបដ្ឋានេសោមនៈមេលិកានោះពលនិងសិទ្ធិទាំងនោះយ៉ាងនេះថាខ្ញុំបាទជាអ្នកធ្វើការបំរើលោកទាំងឡាយរហូតអស់ការជាយូរជាអ្នកប្រាថ្នាដើម្បីញャងព្រះសាសនាឲ្យស ாய் សុំលោកទាំងឡាយចូលឲ្យព្រះសាសនាដល់ខ្ញុំមួយថ្ងៃសិទ្ធិទាំង៣អ្នកនោះពោលថាមេនេះបើដូចនោះចូលលោកនិមົນព្រះសាសនាឲ្យស ாய் ក្នុងថ្ងៃស្អែកនេះចុះ នៃសោមនៈមិលិកានោះទទួលពាក្យថាល្អហើយនេះដូច្នោះហើយទើបនិមន្តព្រះសាស្តាត្រៀមគ្រឿងសការៈក្នុងការនោះព្រះរេជាព្រះរេជទីនប្រាំបីកេហបនៈឲ្យជាតម្លៃនៃផ្ការដែលនាងសមាវតីរងរាល់ថ្ងៃទិយស័យរបស់នាងសមាវតីនោះឈ្មោះនាងខុចតារាទៅកាន់សម្ណាក់សោមនៈមិលិកាទទួលយកការទាំងឡាយចេញខាងក្រៅមកក្នុងថ្ងៃមួយ នៃមិលិកាបានបូននាងខុជតរាដែលជាអ្នកមកក្នុងថ្ងៃនោះថាខ្ញុំនិមន្តព្រះសាសនាទុកហើយថ្ងៃនេះខ្ញុំនឹងបូជាព្រះសាសនាដោយផ្កាដ៏ប្រសើរនាងចូលរំចាំស្ដាប់ប្រធមសិនហើយសឹមទៅទទួលយកផ្កាទៅនាងខុជតរាទទួលថាបាននៃសោមនៈអង្គាភិក្ខុសង្ឃមានព្រៈពុទ្ធជាប្រធានបានទទួលបានដើម្បីប្រយោជន៍ដល់ការធ្វើអនុមោទនីព្រះអង្គ ត្រង់ប្រារព្ធធម្មទេសនាជាគ្រឿងអនុមោទនីហើយចំណែកនាងខុជតារាស្ដាប់នៅធម៌កថារបស់ប្រសាស្តាដែរហើយក៏តាំងនៅក្នុងសោតាបតិផលក្នុងថ្ងៃមុនមុននាងកាន់ចូកាហបណៈ៤កាហបណៈទុកសម្រាប់ខ្លួនទិញផ្ការតែ៤កាហបណៈប៉ុណ្ណោះតែក្នុងថ្ងៃនេះនាងទិញផ្ការ៨កាហបណៈគ្រានោះនាងសមាវតីពោលនឹងនាងខុជតារានោះថា មនីងដ៏ចម្រើនព្រះរាជាព្រះរាជាទានតម្លៃដ៏យើងជាទ្វីគុណរឺនាងខុជតារាថាបបព្រះនាងវិចាស់មិនមែនទេព្រះនាងសម AV តីថាការបើដូចនោះព្រោះហេតុអ្វីបានជាផ្កាច្រានម្លេះនាងខុជតារាថាក្នុងថ្ងៃមុនមុនខ្ញុំកាន់យក៤កាហបណៈទុកសម្រាប់ខ្ញុំពេញផ្កាតែ៤កាហបណៈប៉ុណ្ណោះព្រះនាងសម AV តីថាព្រោះហេតុអ្វីក្នុងថ្ងៃនេះ នាងនឹងមិនកាន់យកនាងក៏ចតរាថាព្រោះការដែលនាងខ្ញុំបានស្ដាប់នៅធម៌មគ្គថារបស់ព្រះសម្មាសម្ពុទ្ធហើយសម្ដែងធေါ်ក្រៀនោះនាងសមាវតីមិនបានកំរាមនាងខចតរានោះថានែម िती ស្រីកំណាយហងឯងចូលឲ្យកាហបណៈដែលហងឯងកាន់យកហើយអស់កាមានប្រមាណប៉ុណ្ណេះដល់អញត្រឡប់ជាពោថាម្នេនាងដោះចំរាន នាងចូញញ៉ាំងយើងទាំងឡាយឲ្យផឹកទឹកអមរិតដែលនាងផឹកហើយកានាងខុចតរាពោថាបើដូចណោះសូមប្រនាងម្ចាស់ញ៉ាំងនាងខ្ញុំឲ្យងូតទឹកកឲ្យនាងងូតទឹកដោយទឹកក្រអូប16ក្អមហើយបញ្ជាប្រទៀនសម្ពុទ្ធសាដស្អាតបំពេញផ្ទះនាងខុចតរានោះស្លៀកមួយផ្ទាំងដណ្ដប់មួយផ្ទាំងប្រាគេឲ្យក្រាលអាសនៈហើយឲ្យនាំផ្លិតមួយមកអង្គុយលឺអាសនៈ ចាប់ផ្តិតដោពិចិត្តហើយមានតែក្រៀម500មកហើយសំដែងធွာដល់ស្ត្រីទាំងនោះដោយតែព្រះសាស្តាទ្រង់សំដែងហើយនោះឯងស្ត្រីទាំងនោះបានស្ដាប់នូវធម្មកថារបស់នាងខុជតារាហើយក៏តាំងនៅក្នុងសោតតាបតិផលស្ត្រីទាំងនោះបានថ្វាយបង្គំនាងខុជតារាហើយពោថាម្នេននាងដ៏ចម្រើនចាប់ពីត្រឹមថ្ងៃនេះតទៅនាងកុំធ្វើការងារដូចស្ այ มองឡើយ នាងចូលតាំងនៅក្នុងដំណាក់នៃមេតានឹងអាចារ្យរបស់ពួកយើងទាំងឡាយទៅកាន់សំណាក់ព្រះសាសនាស្ដាប់ធរដែរព្រះសាសនាត្រង់សម្ដែងហើយចូលសម្ដែងប្រាប់ដល់ពួកយើងទាំងឡាយនាងក៏ចតរាក៏ធ្វើតាមពាក្យបញ្ជានោះក្នុងការជាທາງក្រោយមកនាងក៏បានទៅអ្នកត្រោទ្រង់ព្រះត្រៃបិដិនាងក៏ចតរាជាអេតៈតេកៈផ្នែកខាងសម្ដែងធរគ្រានោះព្រះសាសនាត្រង់តាំងនាងក៏ចតរានោះ ຕົກនៅក្នុងដំណែងເຕະຕະເທກະທາមເນລະວິໂຄດទាំងឡាយនាងເຂົາຈຸດຕາនេះຈະແນັກຖ្នຳជាងບັນດາອຸປາສິກາສາວិការបស់ຕະຖາກຸດຊີທໍມະຄະທិកາແນັກສំໄນຖො້າສັດໄត្រ័យជាង500នោះឯងປෝលໃນនាងເຂົາຈຸດຕາយ៉ាងນີ້ຖາມເນនាងຕ້ອງຈຳລະពួកយើងទាំងຫຼາຍປະທານາດຶງກວល់ព្រះສາດສະດາສົມនាងໂຈສំໄນព្រះສາດສະດາដល់យើងទាំងຫຼາຍពួកយើងនឹងບູຊາព្រះສາດສະດາ ដោសការៈយ៉ាងឡាយមានគ្រឿងករអូបនិងផ្កាកំរងជាដើមនាងក៏ចតារាថាបបិទ្ធនាងមិនចាស់ដោះចម្រើនទាំងឡាយតែឈ្មោះថាព្រះរីត្រកូលជារបស់ធុននាងខ្ញុំມັນអាចនឹងដើម្បីនាំព្រះនាងទាំងឡាយទៅអាយដលខាងក្រៅបានទេសត្រីទាំងឡាយថាមន ೀಯ នាងដោះចម្រើននាងក៏ញ៉ាំងយើងទាំងឡាយឲ្យវិញឡើយសូមនាងចូលសំដែងព្រះសាស្តាដល់យើងទាំងឡាយចោះ នាងខចតរាថាបើដូច្នោះការមើជាការដែលនាងអាចមើបានដោយប្រហោងមានប្រមាណប៉ុណាចូលចោះនៅប្រហោងមានប្រមាណប៉ុណ្ណោះនាងចិញ្ចាំងបន្ទុកដែរជាទីលំនៅរបស់ពូប្រនាងទាំង lain ចូលបញ្ជាឲ្យគេនាំគ្រឿងករអោមនឹងផ្កាកំរងជាដើមមកឲ្យឆោនៅក្នុងទីនោះនោះចូលប្រឡេកមើលចូលលាតដៃទាំងពីរថ្វាយបង្គំនិងចូលបូជាព្រះសាស្តា ដែលស្ដេចយាងទៅកាន់ផ្ទះសេដ្ឋីទាំង៣នោះទៅស្ត្រៃទាំងនោះបានធ្វើហើយយ៉ាងនេះក្រឡេកមើលព្រះសាស្តាយាងទៅនិងយាងមកថ្វាយបង្គំនិងបូជាហើយ